យឧត្តមនាយឧត្តមសេនីយ៍សៃសិខាបញ្ចេញកម្លាំងបើកយុទ្ធនាការដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសកាប់ព្រៃទន្ទ្រានយកដីរដ្ឋក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ឯឧត្តមនាយឧត្តមសេនីយ៍សៃសិខាអគ្គមេបញ្ជាការរងនៃយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅថ្ងៃអង្គារទី12ខែមីនាឆ្នាំ2024នេះឯកឧត្តមនាយឧត្តមសេនីយ៍បានបញ្ចេញនៅបទវិជាឲ្យលោកឧត្តមសេនីយ៍តូតសម្បូធននាយសេនាធិការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដឹកនាំបញ្ជាមជ្ឈបាយគ្រឿងចក្រនិងកម្លាំងកងអន្តរាគមន៍កងរាជអាវុធហត្ថប្រមាណជា300នាក់ចុះជួយគ្រប់គ្រងដល់កម្លាំងគណៈបញ្ជាការឯកភាពខេត្តពោធិ៍សាត់ដើម្បីបើកយុទ្ធនាការទប់ស្កាត់និងបង្ក្រាបបលមើលកាប់ព្រៃទន្ទ្រានយកដីរដ្ឋក្នុងភូមិសាស្ត្រស្រុកវិលវែងខេត្តពោធិ៍សាត់